信任的和信任的这个信任的这个系统组织吧，跟我们这个工作。អភិបាលខេត្តស្ទឹងត្រែងឯកឧត្តមសុសុពុត្រាបានទទួលជួបពិភាក្សាការងារជាមួយក្រុមហ៊ុនវេរីអកិសនីសេសានក្រោម2ដឹកនាំដោយលោកលីម៉ុងសិនអគ្គនាយកក្រុមហ៊ុនវេរីអកិសនីសេសានក្រោម2ជំនួបនេះធ្វើឡើងនៅសាលសាវនាការសាលាខេត្តស្ទឹងត្រែងនារសៀលថ្ងៃទី4ខែតុលាឆ្នាំ2024នេះឱកាសនេះលោកលីម៉ុងសិនអគ្គនាយកក្រុមហ៊ុនវេរីអកិសនីសេសានក្រោម2បានបង្ហាញពីដំណើរការក៏ដូចជាប្រវត្តិនៃការសាងសង់ការវិនិយោគរបស់ក្រុមហ៊ុនវេរីអកិសនីសេសានក្រោម2ដែលបានសម្ពោធដាក់ឲ្យដំណើរការនៅក្នុងឆ្នាំ2018ក្រោមអធិបតីភាពសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនកាលនោះសម្ដេចនៅជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកលីម៉ុងសិនគូបញ្ជាក់ថាវិរីអកិសនីសេសានក្រោម2មានអនុភាពផលិតអកិសនីចំនួន400មេហ្គាវ៉ាត់ផ្ដល់ថាមពលចំនួន1912លានគីឡូវ៉ាត់ម៉ោងជាមធ្យមក្នុងមួយឆ្នាំនិងបានផ្ដល់ការងារជូនប្រជាពលរដ្ឋមានទាំងចិននិងខ្មែរជាបុគ្គលិកជំនាញនិងបុគ្គលិកទូទៅទន្ទឹមនឹងនេះលោកក៏បានបង្ហាញពីកិច្ចសហការល្អរវាងក្រុមហ៊ុនវិរីអកិសនីសេសានក្រោម2ជាមួយរដ្ឋបាលខេត្តស្ទឹងត្រែងផងដែរឯកឧត្តមសសុពុត្រាអភិបាលខេត្តស្ទឹងត្រែងបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះប្រតិភូក្រុមហ៊ុនវេរីអកិសនីសេសានក្រោម2ដែលបានមកជួបសម្ដែងការគួសមពិភាក្សានិងជម្រាបពីការងារនាពេលនេះឯកឧត្តមអភិបាលខេត្តបានថ្លែងអំណរគុណចំពោះក្រុមហ៊ុនវេរីអកិសនីសេសានក្រោម2ដែលបានផ្ដល់លទ្ធភាពគ្រប់យ៉ាងក្នុងការផ្ដល់ព័ត៌មានប្រតិក្រឡាគ្នាទៅវិញទៅមកដើម្បីធ្វើឲ្យស្ថានភាពកាន់តែប្រសើរសម្រាប់កិច្ចសហប្រតិបត្តិការរវាងរដ្ឋបាលខេត្តនិងក្រុមហ៊ុនឯកឧត្តមសសុពុត្រាបានមានប្រសាសន៍ថាតាមរយៈរបាយការណ៍របស់ក្រុមហ៊ុនបានបង្ហាញពីកិច្ចសហប្រតិបត្តិការល្អរវាងគ្នាជាពិសេសការកិត្តគូបង្កើតបរិយាកាសល្អសម្រាប់បុគ្គលិកជំនាញមានទាំងចិននិងខ្មែរការផ្លាស់ប្ដូរការបង្ហាញការចែករំលែកវប្បធម៌គ្នាទៅវិញទៅមកក្នុងអំឡុងពិធីបុណ្យនានាទាំងបុណ្យប្រពៃណីនិងបុណ្យជាតិរវាងថ្នាក់ដឹកនាំក្រុមហ៊ុននិងកម្មករជំនាញទាំងខ្មែរនិងចិនបានបង្ហាញពីទំនាក់ទំនងល្អនិងពូនជ្រុំពីមិត្តភាពដែលបន្សល់ទុកតាំងពីថ្នាក់ដឹកនាំនៃប្រទេសទាំងពីរកម្ពុជាចិនទន្ទឹមនឹងនេះឯកឧត្តមសសុពុត្រាអភិបាលខេត្តស្ទឹងត្រែងតាមរយៈលោកលីម៉ុងសិនអគ្គនាយកក្រុមហ៊ុនវេរីអកិសនីសេសានក្រោម2សូមអញ្ជើញអគ្គនាយកក្រុមហ៊ុនធំរបស់ក្រុមហ៊ុនវេរីអកិសនីសេសានក្រោម2មកទស្សនកិច្ចនៅក្នុងខេត្តស្ទឹងត្រែងស្វែងរកឱកាសវិនិយោគនានាដើម្បីជំរុញការងារនិងជំរុញជីវភាពរបស់ប្រជាជនឲ្យកាន់តែល្អប្រសើរឡើងផងដែរគូបញ្ជាក់ផងដែរថាវេរីអកិសនីសេសានក្រោម2ដែលជាការវិនិយោគរួមគ្នារបស់ក្រុមហ៊ុន Hydroland Chang International NNG របស់ចិនដាក់ទុនវិនិយោគ 55% ក្រុមហ៊ុន Royal Group របស់អ្នកអង្គញាគិតមេងដាក់ទុន 39% និងក្រុមហ៊ុនវៀតណាមដាក់ទុនវិនិយោគ 10%វេរីអកិសនីសេសានក្រោម2ប្រើទុនវិនិយោគសរុបជិត800លានដុល្លារសហរដ្ឋអាមេរិក